មុនកាលពីថ្ងៃទី20កាលពីថ្ងៃទី27ខែកញ្ញាឆ្នាំ2018វេលាម៉ោង8ព្រឹកវិញខ្ញុំឲ្យក្រុមហ៊ុនគំមានការរើអើងកម្មការនីដែលមានផ្ទៃពោះ3ខ្ញុំឲ្យក្រុមហ៊ុនអនុញ្ញាតឲ្យ5ឲ្យកម្មករធ្វើការតែម៉ោងដោយទៅលើគោលការណ៍សន្តិសុខមកនេះណាយើងការងាររបស់យើងវាដូចច្បាប់ការងារយើងធ្វើការ8ម៉ោងណាបើពី8ម៉ោងទៅបើយើងមិនធ្វើការថែមថែមទៅបើមិនថែមទេក៏មិនថែមទៅតែបើយើងថែមយើងនិយាយឥឡូវនេះវារឿងដាក់នេះមែនទេហ្នឹងហើយបើយើងអត់ថែមយើងបាច់នេះទេតែនេះថាអត់ថែមមកឲ្យថែមរហូតទៅហ្នឹងនេះណាthank you.